ហុងសវណ្ណចាន់សុធីធ្លាប់ប្រកួតរបស់ឆៅឯងពីមុនមកធ្លាប់ម្ដងយូរ3-4ឆ្នាំទៅឆ្នាំអូហើយប្រកួតរបស់ឆៅម្ដងនេះមុនប្រកួតមកដល់បារម្ភខ្លះហ៎បារម្ភមកដែរខានយូរខានយូរណាចូលវាយតែកង់មិនជំនាញដែរណាជំនាញជើងហ៎ហើយដល់ពេលបានប្រកួតរបស់ឆៅហើយមិនដែរចូលចិត្តទេក៏មិនខ្លាចអារម្មណ៍សម្រាប់យើងហ៎ហើយតើបងតាគេបាយមកត្រូវខ្ញុំបាយតាគេអត់ដឹងថាត្រូវវាមិនអីអូអត់តន់ចូលទេអត់អត់តន់ដឹងវាមិនអីបាយយបាយចូលលោតតតតអង្ការទេហុកបាយបើមិនគេចបាយអឺចាំមកន័យថាអត់តន់យល់អត់តន់ដឹងពីទម្ងន់របស់ឆៅឯងព្រោះអត់តន់ចូលឈឺដឹងតែឈឺមុខខ្ញុំវាយគេមិនទុយទៅមកតិចបាយតិចបាយហើយចុះមានត្រូវកន្លែងណាខ្លះអត់មិញអត់អឺហើយមកប្រគួតនោះស្អាតចាស់ហ្មងហ៎ម៉ាក់ត្រូវអីបាយឡើងបាយទឹកអត់មានតិចតិចតតជើងគេគេសាច់ទៅទៀតអូខានមកប្រគួតនៅក្រុមនេះយូរនៅខានយូរដែរទាំងវាយឆ្នាំពីនៅតាមខេត្តដែរខ្លប់វាយនៅក្នុងនៅស្ទីឌីយោចេះហ៎អត់ដល់អត់ដល់យូរហ៎មកយូរចុះមកម្ដងទៀតនេះមិនដែរផ្លៃហ៎មកម្ដងទៀតដាក់បោះឆៅហ្មងចុះបើគាត់ឲ្យប្រគល់បោះឆៅទៀតមើលទៅប្រគល់ទៀតអត់គួតគេដាក់អីអីក៏បានអើចង់សាកតេសសមត្ថភាពហ៎អូឥឡូវមានអីអរគុណដល់បងប្អូនមកគ្រប់ត្រអត់ជាពិសេសមិត្តរួមក្លឹបអរគុណពួកបងប្អូនជួយគ្រប់គ្រងខ្ញុំមកផងវ៉ាន់ធីអត់ខ្មៅបងប្អូនរស់ស៊ីបានរស់លុយចាំចាស់អរគុណច្រើនអរគុណណានេះដៃគេរុំបានគេបានលើកដៃស្ពះ